ជាបឋមខ្ញុំសូមគោរពសារព័ត៌មានដែលបានមកផ្ដិតយករូបភាពសម្រាប់ការកសាងហេដ្ឋារចនាសម្ព័ន្ធផ្លូវនៅក្នុងស្រុកពេញនុបតំបន់នេះជាក់ស្ដែងថ្ងៃនេះគឺនៅក្នុងមូលដ្ឋានឃុំវិរិញបាទឃុំវិរិញគឺជាឃុំមួយក្នុងចំណោមឃុំទាំង15នៅស្រុកពេញនុបហើយសម្រាប់ស្រុកពេញនុបតំបន់គឺថាគម្រោងឆ្នាំនេះគឺមូលនិធិឃុំបាន16ខ្សែហើយជាក់ស្ដែងនៅក្នុងឃុំវិរិញនេះគឺបាន1456ម៉ែត្រនៅក្នុងឃុំនេះហើយឥឡូវនេះយើងកំពុងរឈរនេះគឺជាខ្សែទី2ខ្សែទី1ក៏យើងបានទៅមើលមុននេះគឺថាបានចាក់រួចរាល់រយៈពេល2សប្តាហ៍រួចមកហើយហើយនេះទំតហើយ2 3ថ្ងៃមុនទៀតដែលយើងឃើញនៅកំណាត់ B កំណាត់ A ដែលនៅក្របដើម្បីរក្សានៅគុណភាពផ្លូវហើយសម្រាប់ទូទាំងស្រុកនេះគឺថាបានដេញគម្រោងហើយអស់ហើយប៉ុន្តែឃុំខ្លះក៏បានមួយខ្សែពីរខ្សែខ្លះក៏500ម៉ែត្រខ្លះក៏1000ម៉ែត្រទៅតាមថាវិការដែលបានគម្រោងមូលធិរបស់ឃុំមួយមួយហើយកំពុងតែដំណើរការទាំងអស់ហើយឆ្នាំនេះសូមបញ្ជាក់ជូនដែរគឺថាយើងជំរុញធ្វើឲ្យបានលឿនមុនរដូវវស្សាព្រោះថាខេត្តបរសេនុពិសេសស្រុកបៃនុបនេះគឺថាមានភ្លៀងច្រើនអញ្ចឹងថាក្រោយខែ6ទៅភ្លៀងច្រើនយើងពិបាកក្នុងការកសាងអញ្ចឹងហើយយើងជំរុញធ្វើឲ្យទាន់នៅក្នុងខែប្រាំងនេះបាទសូមបាទសម្រាប់ខ្ញុំដែលជាអាជ្ញាធរដែលអាចចាត់ទុកថាជារដ្ឋាភិបាលបកគលសិទ្ធិអំណាចមកឲ្យគ្រប់គ្រងថែរក្សាស្រុកមួយមានន័យថាអភិបាលមានន័យថាការថែការឃុំក្រងអញ្ចឹងបើប្រជាពលរដ្ឋមានបញ្ហាអីមួយក្នុងនាមយើងជាអ្នកគ្រប់គ្រងជាអ្នកថែរក្សាយើងត្រូវដឹងអញ្ចឹងហើយបានគ្រប់ពេលវេលាមិនថាសៅរ៍អាទិត្យយប់ព្រលប់ភ្លៀងខ្យល់ថ្ងៃក្តៅគឺថាមន្ត្រីរបស់រដ្ឋបាលស្រុកគឺបានចុះគ្រប់ទាំងអស់ជាក់ស្ដែងតាំងពីសកម្មភាពខែនេះគឺថាយើងខ្វះទឹកខ្វះអីតាមមូលដ្ឋានមួយចំនួនយើងបានដឹកទឹកយកទៅចែកពួកគាត់ថ្ងៃនេះម៉ោង2រសៀលយើងនឹងទៅចែកនៅឃុំកំពង់ខ្មាច់តូចនៅឃុំទឹកល្អក់អញ្ចឹងហើយបណ្ដាឃុំផ្សេងៗទៀតក៏យើងបានចាត់ចែករួចមកហើយដូចជានៅជើងគូនៅសាមគ្គីនៅសំរងប៉ុន្តែឥឡូវនេះយើងមានសំឡាងហើយដោយសារយើងបានភ្លៀងធ្លាក់ជាបន្តបន្ទាប់អញ្ចឹងបញ្ហាខ្វះទឹកវាអាចនៅមានដោយដុំៗទេអញ្ចឹងយើងក្រៅពីនេះគឺថាយើងបានប្រជាពលរដ្ឋដែលមានការខ្វះខាតដូចជាជាក់ស្ដែងក្មេងកំព្រានៅឃុំព្រៃនប់ពុកម្ដាយស្លាប់ចោលទៅគាត់គ្មានទីពឹងយើងក៏ខំប្រឹងដើម្បីប្រមូលតំណាក់តំណងការងារជាមួយក្រមយុវជនដើម្បីកសាងផ្ទះជូនពួកគាត់ដោយខាងសារព័ត៌មានបានឃើញស្រាប់ហ្នឹងគឺថាយើងធ្វើជាបន្តបន្ទាប់ក្រៅពីនោះក៏នៅមានការចុះសួរសុខទុក្ខបងប្អូនចាស់ជរាបងប្អូនដែលមានជំងឺមានគ្រោះថ្នាក់ចរាចរណ៍អីផ្សេងផ្សេងនេះគឺថាក្នុងនាមជាអភិបាលតតែយើងមើលថែគ្រប់អញ្ចឹងទោះតែថាវាមិនបានគ្រប់ផ្ទះគ្រប់អីប៉ុន្តែយ៉ាងហោចណាស់ក៏យើងបានដឹងព័ត៌មានទាំងអស់មកស្រុកដែរបាទបាទជំវិញរដូវរាំងស្ងួតនេះគឺមន្ទីរសុខាភិបាលក្រសួងសុខាភិបាលបានចេញសេចក្តីណែនាំឲ្យក្នុងនាមរដ្ឋាភិបាលគឺឲ្យបងប្អូនថែរក្សាសុខភាពហើយជំវិញទីដែររដ្ឋបាលស្រុកក៏បានធ្វើការផ្សព្វផ្សាយទៅដល់រដ្ឋបាលឃុំទាំង15ហើយក៏ពិធីជួបនៃសំណាលមួយបងប្អូនប្រជាពលរដ្ឋក៏បានគិតគូរហើយនឹងបានផ្សព្វផ្សាយដល់បងប្អូនដែរឲ្យការប្រើប្រាស់នៅទឹកស្អាតចឹងការតាមបីគិតគូរអំពីសុខភាពរបស់ពួកគាត់លើសពីនោះទៀតដូចយើងឈរនៅលើផ្លូវនេះចឹងមិញបងប្អូនប្រជាពលរដ្ឋនោះថាការដែលផ្លូវលំបាកអត់មានគ្រោះថ្នាក់ចរាចរណ៍ទេឥឡូវបើវាផ្លូវស្អាតមកពួកគាត់ជិះលឿនចឹងហើយសំណូមពរដល់បងប្អូនប្រជាពលរដ្ឋទាំងនៅក្នុងមូលដ្ឋាននិងក្រៅមូលដ្ឋានសូមឲ្យការធ្វើដំណើរសូមឲ្យគោរពច្បាប់ចរាចរណ៍ហើយគិតគូរគ្រប់ស្មារតីគ្រប់វិនាទីទាំងអស់ឲ្យគិតគូរអំពីសុវត្ថិភាពទាំងខ្លួនឯងទាំងអ្នកធ្វើដំណើររួមនៅលើផ្លូវពីមុនមកផ្លូវបាក់ជីងពួកច្រមក្មេងជីទៅវាបាក់ជីកង់ពីអីទៅរៀនអូបាទចាដល់ពេលយ៉ាងទៅឥឡូវបានរដ្ឋាភិបាលធ្វើផ្លូវថ្មីទៅក្មេងស្រួលជីជួលអីយ៉ាងវា
បាទចិត្តវាដែរផ្លូវក្មេងរៀនទៅតាមផ្លូវក្រោមផ្លូវអីចឹងហ្នឹងចាថាឲ្យអត្តវត្តព្រាមបាទបាទហ្នឹងហើយហ្នឹងហើយខ្ញុំត្រេកអរណាគុណទៅដល់អាញាធោណាស់នាំអាញាធោដែនដីឲ្យបានសុខភាពបបោឲ្យបានចម្រុងចម្រើនតទៅមុខទៀតធ្វើជួយធ្វើផ្លូវធ្វើអីហ្នឹងពីមុនមកប្រប៉ាអាផុកសិតតាផុកហ្មងថ្លៃអំណរគុណដល់ប្រធានភូមិប្រធានឃុំនិងចៅហ្វាយស្រុកនិងចៅហ្វាយក្រុងនិងដែលថ្នាក់ដឹកនាំទាំងអស់ជាធំធេងដែលបានធ្វើផ្លូវរ៉ៃនេះឲ្យពួកខ្ញុំហ្នឹងស្រួលបើកបោះខ្ញុំសប្បាយចិត្តឥឡូវខ្ញុំសូមឲ្យអ្នកដែលដឹកនាំទាំងអស់សូមឲ្យមានសេចក្តីសុខនិងសុខភាពល្អបាទ